បាទជាបឋមខ្ញុំបាទសូមបាទលើកហាត់ប្រណមបាទគោរពនិងជម្រាបសួរនិងសួស្តីមិត្តភក្តិអ្នកគ្នានៅក្នុងបណ្ដាញសង្គមYouTube ជាទីគោរពនិងជាទីស្រឡាញ់ជាទីអ្នកកម្លាំងផងដែរជាពិសេសគឺមិត្តភក្តិអ្នកគ្នាដែលបានតាមដានទស្សនានិងស្ដាប់វីដេអូនៅក្នុងTV ខ្មែរHistory ជាដកាសពេលនេះផងដែរTV ខ្មែរHistory សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅ ចំពោះអ្នកទាំងអស់គ្នាដែលបានស៊ែរវីដេអូសិចសាប់ស្ក្រាបចុចឡាយហើយនិងខមមិនផងដែរបន្តបន្តទៅនេះខ្ញុំបាទសូមលើកយកព័ត៌មានដែលតកតងទៅនឹងបុគ្គលឬក៏វីរៈជនសំខាន់ៗឬក៏ហៅថាអិសរជនសំខាន់ៗ4នាក់គឺសឹងអុកថាញ់ប៉ាឈឿនបាទយឹមទឹកនិងសឹមវ៉ាក្នុងរាជការព្រះបាទព្រះមហាក្សត្រស៊ីសុវត្ថិមុនីវង្ស មកចែករំលែកមិត្តភក្តិទាំងអស់គ្នាបាទទុកក្រនសំដាប់បាទនិងទេសនាផងដែរបាទឥឡូវនេះជាកិច្ចបន្ទាប់សូមអ្នកទាំងអស់គ្នារីករាយសំដាប់នឹងទេសនានៅព័ត៌មានពិស្ដាតកតតទៅនឹងឥសរជន4សំខាន់ៗទាំងនេះដូចតទៅបាទនៅក្នុងឆ្នាំ 1515 ព្រះមហាស្ដេចស៊ីសុវត្ថិបានអំពាវនាវឲ្យប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសធ្វើពិធីបួងសួងឲ្យកងទ័ពបារាំងកំពុងធ្វើសង្គ្រាមលើកទី1ដែលចាប់ផ្ដើមកើតមានឡើងនៅឆ្នាំ1515នោះសូមឲ្យមានជ័យជំនះខ្មាំងសត្រូវពេលនោះដែរបារាំងបានកេណ្ឌប្រជាជនវៀតណាមឡាវនិងខ្មែរនៅឥណ្ឌូចិនដែលស្ថិតនៅក្រោមនឹមអាណានិគមរបស់ខ្លួនឲ្យចូលបម្រើការក្នុងជួរកងទ័ពបារាំងនិងបានបញ្ជូនពួកគេឲ្យទៅ បាននៅប្រទេសបារាំងដែរព្រះមហាក្សត្រស៊ីសុវត្ថិប្រសូតនៅថ្ងៃទី 7ខែកញ្ញាឆ្នាំ 1540 ក្រោយការសោយទីមង្គតរបស់ព្រះមហាក្សត្រព្រះបាទនរោត្តមជាព្រះជេដ្ឋាមកនៅថ្ងៃទី 24ខែមេសាឆ្នាំ 1504 ក្រុមប្រឹក្សារាជសម្បត្តិបានជួបជុំប្រជុំជ្រើសតាំងព្រះអនុជ ស៊ីសវត្តដែលពេលនោះមានងារជាសម្ដេចឧបយុរាជបាទជាព្រះមហាក្សត្រថ្មីបន្តទៀតព្រះមហាក្សត្រស៊ីសវត្តសោយទីមង្គតនៅថ្ងៃទី 9ខែសីហាឆ្នាំ1527ក្នុងប្រជញ្ញ87ភាសាក្រោយពីព្រះមហាក្សត្រស៊ីសវត្តសោយទីមង្គតព្រះរាជបុត្រទី 6 និងព្រះរាជបុត្រាទី 2 របស់ព្រះអង្គជាមួយនឹងអ្នកមនាងវ៉ាន់ គឺព្រះបាទស៊ីសុវត្ថិមុនីវង្សឲ្យឡើងសោយរាជ្យបន្តព្រះមហាក្សត្រស៊ីសុវត្ថិមុនីវង្សទ្រង់ព្រះសម្ភពនៅថ្ងៃទី 27 ខែធ្នូឆ្នាំ 1875 ក្នុងរាជធានីភ្នំពេញព្រះអង្គបានយាងអមព្រះរាជដំណើរព្រះបាទស៊ីសុវត្ថិជាបិតាទៅកាន់ប្រទេសបារាំងនៅពេលនោះព្រះអង្គបានចូលសិក្សានៅក្នុងសាលាយោធាសាំងមេសង់ ព្រះអង្គបានសិក្សានៅទីនោះអរយៈពី2ឆ្នាំនិងបានឋានន្តរៈសក្តិជាអនុសេនីយ៍ត្រីនៅក្នុងជួរកងអាសាបរទេសរបស់បារាំងនៅឆ្នាំ 1909 ព្រះអង្គបានយាងត្រឡប់មកកម្ពុជាវិញព្រះអង្គត្រូវបានដំឡើងឋានន្តរៈសក្តិជាអនុសេនីយ៍ទូក្នុងឆ្នាំ 1910 អនុសេនីយ៍ឯកកាប់តែនក្នុងឆ្នាំ 1916 ជាមេបញ្ជាការកងវរៈសេនាតូច នៅឆ្នាំ 1922 ក្នុងអំឡុងសង្គ្រាមលោកទី 1 ព្រះអង្គបានបំពេញតួនាទីជានាយទាហានស្ម័គ្រចិត្តយ៉ាងសកម្មរហូតព្រះអង្គបានទទួលមេដាយពី Cross of Commander of the Foreign Legion និងមានព្រះករមងារជាសម្ដេចព្រះកែវស្វាបន្ទាប់មកព្រះអង្គបានទទួលព្រះតំណែងជាអគ្គលេខាធិការនៃគណៈរដ្ឋមន្ត្រីនិងជាអធិបតីនៃក្រមសង្កេហៈព្រះរាជ ពួកអយុវងសានុវងដែរព្រះបាទមុនីវងមានស្រីស្នំប្រមាណជា 60 នាក់ក្នុងនោះមានយ៉ាងតិច 6 នាក់ហងបានទទួលស្គាល់ជាផ្លូវការក្រោយពីមានបុត្រជាមួយព្រះអង្គហើយនៅក្នុងចំណោមស្រីស្នំទាំងនោះស្រីស្នំម្នាក់ឈ្មោះមៀកជាសមាជិកនៃក្រុមរបាំជាខុនព្រះនាងបុប្ផានរៈបាទបុប្ផា នៅលក្ខមៀកក្រោយមកតាមរយៈខុនព្រះនាងបុប្ផានរៈលក្ខមៀកនេះបងស្រីបង្កើតរបស់សាឡុតសហៅប៉ុលពតម្នាក់ឈ្មោះសាឡុតរឿង
ក៏បានคลายជាสนมเนี่ยក្នុងចំណោមស្រីสนมទាំង ស៊ីសវត្តនីវងគឺសោយទីមកុដនៅថ្ងៃទី 24 ខែមេសាណាឆ្នាំ 1936គឺនៅលើភ្នំកំបូកូក្រោយពីព្រះអង្គសោយទីមកុដទៅបារាំងបានជ្រើសតាំងសម្តេចព្រះនរោត្តមសីហនុឲ្យឡើងសោយរាជបន្តនៅថ្ងៃទី 3 ខែឧសភាឆ្នាំ 1935សាឡុតសហៅផុលពត បានមកសិក្សានៅទីក្រុងភ្នំពេញដោយរស់នៅក្រោមការគ្រប់គ្រងរបស់អ្នកម្នាក់នេះរហូតដល់គ្រិស្តសករាជ1918បារាំងក៏បានបញ្ជូនទាហានជាជនជាតិវៀតណាមឡាវនិងខ្មែរទៅឥណ្ឌូចិនឲ្យត្រឡប់មកមានតុប្រទេសវិញរៀងខ្លួននៅក្នុងនោះក៏មានអ្នកបកប្រែភាសាបារាំងខ្មែរឈ្មោះប៉ាឈឿនម្នាក់ដែរធ្វើជាអ្នកបញ្ជូនសារ ក្រោយបញ្ចប់អាជីពជាទាហានបារាំងពេលត្រឡប់មកដល់មាតុភូមិវិញប៉ាឈឿនបានចូលធ្វើការនៅយានដ្ឋានមួយដែលមានឈ្មោះថាបាស៊ីត្រូអែនអេតបើសូនៅទីក្រុងភ្នំពេញលោកប៉ាឈឿនកើតនៅឆ្នាំ 1896ភរិយារបស់លោកឈ្មោះឌុកអុកជាបងស្រីបង្ការរបស់លោកសាស្ត្រាចារ្យឌុករ៉ាស៊ី ចំណែកអតីតទាហានបារាំងម្នាក់ទៀតឈ្មោះខឹមទឹកធ្លាប់ទៅធ្វើសង្គ្រាមនៅប្រទេសបារាំងជាមួយគ្នានោះដែរបានចូលបម្រើការងារជាមន្ត្រីបារាំងហើយបានឡើងបុណ្យស័ក្តិជាបន្តបន្ទាប់ជាមួយគ្នានេះដែរក៏មានមុនខ្មែរនៅកូសាំងស៊ីនម្នាក់ទៀតឈ្មោះសឹងងុកថាញ់កើតនៅថ្ងៃទី 7 ខែធ្នូឆ្នាំ 1908បានទៅសិក្សានៅសាលាបឋមសិក្សានៅក្នុងស្រុកកំណើតនៅបន្តការសិក្សានៅទីក្រុង ម៉ុងប៉ូលីយេប្រទេសបារាំងបន្តទៀតនឹងបានចូលសិក្សាមហាវិទ្យាល័យច្បាប់នៅទីក្រុងប៉ារីសបានមួយឆ្នាំក៏ត្រឡប់មកកូសាំងស៊ីវិញនៅក្នុងឆ្នាំ 1938សឹងងុកថាញ់បានចូលបម្រើការងារជាស្មៀននៅបណ្ណាល័យជាតិក្រុងភ្នំពេញមួយរយៈពេលខ្លីមកគាត់បានផ្លាស់ទៅបម្រើការងារជាចៅក្រមនៅសាលាដំបងខេត្តពោធិ៍សាត់វិញ បន្ទាប់មកទៀតគាត់បានបម្រើការងារជាព្រះរាជអាជ្ញាសាលាដំបងក្រុងភ្នំពេញនិងបន្ទាប់មកទៀតជានាយករងពុទ្ធសាសនបណ្ឌិតនៅក្នុងឆ្នាំ 1936សង្កត់ថាញ់បាឈឿននិងសំវ៉ាបានបង្កើតកាសែតជាភាសាខ្មែរជាលើកដំបូងបង្អស់នៅក្នុងប្រទេសកម្ពុជាឈ្មោះថាកាសែតនគរវត្តកាសែត នគរវត្តបានចុះផ្សាយពីសកម្មភាពនានារបស់អិស្សរជនខ្មែរផ្សព្វផ្សាយឡើងវិញគឺអំពីខ្លឹមសារទាំងស្រុងស្ដីអំពីបទបញ្ញត្តិច្បាប់និងប្រជាក្រឹត្យផ្សេងៗប៉ុន្តែនៅក្នុងអត្ថបទវិចារណកថារបស់ខ្លួនកាសែតនេះបានសរសេរបំផុសប្រជារាស្ត្រខ្មែរឲ្យមានការភ្ញាក់រលឹកក្នុងការរកស៊ីធ្វើស្រែចម្ការពិសេសចេះប្រកបមុខរបររកស៊ីជួញដូរ ដោយពួកអនិកជនចិននិងវៀតណាមព្រមទាំងបំផុសឲ្យមានគំនិតជាតិញ្ញុំនិងទាមទារឲ្យមានសមភាពគ្នារវាងជនជាតិខ្មែរនិងបារាំងផងដែរនៅក្នុងឆ្នាំ 1936ចំនួនប្រជាជនសរុបនៅទីក្រុងភ្នំពេញមានប្រមាណ 10,000 នាក់ប៉ុណ្ណោះហើយជាងពាក់កណ្ដាលនៃចំនួននេះសុទ្ធតែជាពួកអន្តោប្រវេសន៍ចិននិងវៀតណាមពួកនេះជាអ្នកគ្រប់គ្រងលើសកម្មភាពពាណិជ្ជកម្មតូចធំទាំងអស់ចំណែកជនជាតិខ្មែរប្រមាណជា 45,000 នាក់ទៀតភាគច្រើនរស់នៅប្រមុខដងគ្នានៅជុំវិញព្រះបរមរាជវាំងផ្ទះសំបែងរបស់ជនជាតិខ្មែរសង់ពីឈើឬឫស្សីខ្ពស់ផុតពីដីក្នុងទីធ្លាដែលមានដើមចេក ដើមស្វាយដុះព័ទ្ធជុំវិញជាលក្ខណៈដូចផ្ទះសំបែងខ្មែរនៅតាមតំបន់ជនបទដែរហើយភាគច្រើនប្រកបមុខរបរជាមន្ត្រីការជាអ្នកជួលប្រវត្តិដីនិងជាអ្នកសាងភ្នោះក្នុងព្រះពុទ្ធសាសនាដោយទុកមុខរបររកស៊ីជួញដូរឲ្យពួកអន្តោប្រវេសន៍ចិនវៀតណាមទាំងស្រុងទៅវិញជនជាតិវៀតណាមត្រូវបានអាជ្ញាធរបារាំងលើកទឹកចិត្តឲ្យធ្វើអន្តោប្រវេសន៍ចូលមករស់នៅក្នុងទឹកដីខ្មែរ
Căn tài tràn láng đòi xa bà ráng dù khuyên thả phụ ní miên phiếp xóa hấp nâng miên chồng nét đăng kháng phía xa bà ráng chiêng chôn chết khmai rôn tiền bà phụ đó bốn sắc. Mốc đồng này đòi chôn chết Việt Nam ní chỉ tràn nông cạnh ca rô tạ bá rô bọt bà ráng tiếp khó. Chẳng mặt khoa mặt đá đây. Chôn chết Việt Nam ní kì trao bà nằm hô châu tăng bì dù nâng hơi ná. Và nằm hô châu tăng vì vui tăng vì chấm đoan sinh học thanh tăng vì chấm đoan ấy nọ và chẳng tăng vì chín năm một phần bộ đội sản phẩm vui máu hay bị chia chun các bạn nhiều màn đọc mờn nhẹ tí và đọc mớn và chẳng ca vì chín năm một phần bộ đội sản phẩm mối cứ bị chia chun các bạn miền tây đọc mờn nhẹ tí hay không nó cứ buồn tàu về trần Việt Nam và việc cả đà bà hay chấm này ai chôn chết khmai bà mang chì buôn phòn pram buôn mơn pram phòn nạp tiết phía chán rôn nạp phòng bộ đồng khí hay phía chán cứ bu nọc nông vô đồ sát ná hay một chùm nguồn tiết cứ thư sài hay chấm này ai Việt Nam hay nâng chấn cứ rô xì có phòng bộ đồng chức cam bà hay tên nô phòng đá cứ thao việc bà rám nâng cứ ảnh nhạt oi bà tì ở chân chết Việt Nam hay chân nó cứ máu hô cho máu căn để khăn và tăng một tiền màu đấy đời xa tại bà rắn cư nhưng mà Việt Nam và chân nó nghiên cứu và hấp và cài rô xì ở chứ đàm bà chân đi cứ chia vào vọt muối đây bằng hai nhỏ thời tháng ở bật tiết Việt Nam đi có chân chết Việt Nam mình chân nó mình men tâm tài lụt rút nâu một đó giọt ngày đi tì giọt ngày đi cứ bị trả nó là hai cầm bàn tay cứ tao bàn làm hô chô bà tăng vì dù là hai cứ tăng vì những cất mới bà tăng vì năm mùi quần của mà nó bà tăng vì chân nằm được như bạn bàn chuẩn bị mình ổn thì mình đứng cứ tăng vì chân nằm một quần và mua rồi sang của mùi đâu và ok chẳng em sẵn khâm tha nó về để lúc nè cứ còn mất phẹt ổn ní còn to phí sẵn đạp nâng kết sẵn nào bị ổn thì hỏi em chưa chẳng ổn ní nâng miền ca kết vị trả này là mình mà tẹo to tận nâng chân tàu về này còn lại bà xong chụp điều tham mình men từ đẹp đồng hồ châu mà nó sọt thứ hai thì cứ đồng hồ châu tăng thì đào đi mà bà cặp bàn tay lâu nít bây giờ bọn cứ là cứ kiếp khẳng khoa mình tên bà đẹp tổ tình hình tàu với Việt Nam chạy đi bà ạ con nên ở cái này hay chia trong cõi bà muốn được chọc nữa là bọn ít nhiều mà có xong thay em nó cũng như chia chứ trong phố mật phép ở phía đại bàn tam tàn và tăng thì ta lâu đó chọc hai phần chỉ miền ca khó chung rưu có bà tẹo tông phía xâm đây ạc lại vô rốt và ạc lại khóng phía xa ạc lại phía xa ạc lại nà mùi nước xô mì ta ạc chia sẻ ạc nhìn bàn phòng đài hay và hãy kể trong cõi cứ nhóm xôn chung phôi nó cũng như chung tiệt tại đây sốc của tình ra kiếm xe khi đó có tù tìm được mát hay nên sốc thiệt lo xôn gặp lên nhà nó cũng như thay xa sốc thiệt này. Okay, giờ này chụp kia là video chụp một tấm tốt tiết là con TV Khmer History. Khi nào bên TV Khmer History xong chụp điện liên học nên phần năng chấn chụp kia là video tấm tốt tiết vì TV Khmer History. Bye.